មកវិញល្អណាស់បងបងអើយកណ្ដូបស្រែពូជកណ្ដូបស្រែបងបងណាមិនមែនជាពូជកណ្ដូបនាំចូលទេបងបងពូជកណ្ដូបស្រែសុទ្ធសាធអានេះអានេះខ្ញុំដាក់ប្រហែលជា30 40គ្រាប់បងបងណា30 40គ្រាប់ពូជហើយអាក្រោយនោះខ្ញុំដាក់4ខាំបងបងចាំតាមដានមើលបងណាចាំតាមដានមើល4ខាំវាបានប្រមាណបងបងណាព្រោះថាបងបងមានសួរខ្ញុំច្រើនពូជកណ្ដូបស្រែនឹងបានផលប្រមាណមួយខាំបានប្រមាណចឹងខ្ញុំមិនដែលដាក់គិតជាខាំទេតែខ្សែក្រោយខ្ញុំដាក់គិតជាខាំឲ្យបងបងចាំតាមដានទាំងអស់គ្នាពូជកណ្ដូបស្រែសុទ្ធធម្មជាតិបងបងណាអានេះក៏ធម្មជាតិដែរបងបងដាក់ពងល្ងាចហ្នឹងហើយហើយបងបងមើលវាអត់មានចាប់គូជាប់ជាប់កណ្ដូបយើងទេបងបងណាអត់មានចាប់គូជាប់ទេគឺវាបលែងបលែងបលែងគ្នាអញ្ចឹងបងបងឃើញទេហើយមានអាត់អាត់ធំធំវែងវែងបងបងណាធំធំវែងវែងហើយសម្រាប់អឺពូជហ្នឹងគឺអត់ទាន់ដឹងថា1គីឡូបានប្រហែលគីឡូតាច់នៅឡើយទេបងប្អូនបញ្ជាក់ខ្ញុំចូលចិត្តនិយាយដូចថងព្រោះខ្ញុំមិនដែលបានដាក់ទឹកខាំគិតគីឡូទេដាក់តែគិតគ្រាប់គ្រាប់តែវ៉ាន់ហ្នឹងគឺខ្ញុំដាក់4ខាំហើយញាស់ឲ្យបងបងញាស់ហើយអញ្ចឹងចាំតាមដានមើលអាញាស់4ខាំហ្នឹងហើយនេះខ្ញុំដាក់ប្រហែលជា30 40គ្រាប់ដែរបងប្អូនណាអញ្ចឹងបងបងមានតម្រូវការពូជកណ្ដូបស្រែដែលមានធំធំវែងវែងឡាប់វែងវែងជាងខ្លួនហើយវាខុសពីកណ្ដូបនាំចូលពីប្រទេសចិនបងប្អូនណាអញ្ចឹងវាខុសគ្នាឆ្ងាយបងបងខុសគ្នាឆ្ងាយមែនតែនគឺខ្លួនវែងវែងឡាប់វែងវែងជាងខ្លួនហើយចំណែកចាប់ការចាប់គូវាចាប់ប្រឡែងចាប់ប្រឡែងមិនងាប់ដោយកណ្ដូបអឺស្រែយើងទេបងបងណាមិនងាប់ច្រើនដូចកណ្ដូបស្រែយើងទេចាប់គូហើយសម្រាប់ពូជកណ្ដូបព្រៃនេះមានបងបងណាមានស្អែកហ្នឹងរែងមួយវគ្គទៀតទេបងបងរែងពូជកណ្ដូបព្រៃមួយវគ្គទៀតបងបងណាមានចំណាប់អារម្មណ៍ចង់បានពូជកណ្ដូបព្រៃហ្នឹងអាចតាក់ទងមកខាងខ្ញុំបានបងបងណាហើយអឺអានេះគឺកូនអាមេកំពុងដាក់ពងបងបងណាមេកំពុងដាក់ពងនៅឡើយទេអានេះកូនវាកូនវាចាប់គូដែរហើយហើយថ្ងៃនេះក៏ដាក់ពងដែរអញ្ចឹងការងាប់របស់វាគឺយឺតយ៉ាវជាងកណ្ដូបនាំចូលបងបងណាដាក់ពងបានយូរនៅនៅមិនទាន់ងាប់អស់ទេបងបងណាហើយមេកូននេះដាក់ពងហើយកូនឡើយដាក់ពងដែរកូននេះគឺកូនរបស់វាមេកំពុងដាក់ពងនៅឡើយបងបងណាល្ងាចហ្នឹងដួសដួសឲ្យសម្រាមសម្ោចតិចទីក្នុងមុងនឹងចោលដាក់ពងកូនទៀតហើយមេស្អែកចាប់ដើមរែងមួយវគ្គទៀតបងបងណាមេវាអញ្ចឹងមេពូជកណ្ដូបភ័យបងបងណាអានេះមិនមែនកណ្ដូបនាំចូលទេកណ្ដូបភ័យគឺមេធំធំវែងវែងបងបងមើលណាបងបងមើលអញ្ចឹងបញ្ជាក់នៅតែបញ្ជាក់បងបងណាកណ្ដូបនេះគឺមិនមែនកណ្ដូបនាំចូលទេបងបងកុំឃើញពណ៌ដូចគិតថាកណ្ដូបនាំចូលបងបងណាមើលតឡាបវែងវែងជាងខ្លួនអញ្ចឹងបងបងឃើញទេឡាបវែងវែងជាងខ្លួនណាមួយណាដូចមួយណានេះឃើញទេបងបងមើលមើលរៀងវាដឹងជាគោងជាគោងអញ្ចឹងអានេះគឺពូជកណ្ដូបធម្មជាតិតែបងបងតែតែសួរខ្ញុំថាមាននៅពូជកណ្ដូបធម្មជាតិហ្នឹងឥឡូវមានបងបងមានហើយហើយមានច្រើនទៀតបងបងណាមានច្រើនទៀត3មុងបងបង3មុងកំពុងញាស់មួយមុងចំនួន4ខាំឲ្យកូនឡើងឡើងចេញមកកាស់ពឹបបងបងណាញាស់មកហើយនេះកូនទី2អាកូនទី1ទៅញាស់មកសិនមួយថ្ងៃអានេះកូនទី2ចាប់ដើមមកដាក់ពងងាយហ្នឹងហើយហើយមេមេទី3របស់មេទី1របស់វាគឺកំពុងទៅដាក់ពងរែងថ្ងៃស្អែកមេមេទី3របស់វាបងប្អូនណាហ្នឹងហើយសម្រាប់បងប្អូនចង់បានពូជទៅ3អាចទៅតទៅមកកាន់លេខទូរស័ព្ទខ្ញុំបានបងប្អូនណា